ពីស៊ីវមាសគីឡូសម្រាប់ខ្នាតដែលបងកំពុងតែបង្ហាញជូនបងបងនេះខ្នាត2ហ៊ុនជាងតម្លៃបូករួមទាំងឈ្នួលនិងអង្កាំរួចរាល់135ដុល្លារបច្ចៈជូនប្រើបានទាំងបងបងបរោះប្រើបានទាំងបងបងនារីសម្រាប់អង្កាំបងបងអាចជ្រើសរើសតាមពណ៌និងទំហំបងបងស្រឡាញ់បានក្រងតម្រូវជូនបងបងតាមទំហំដៃបានភ្លាមភ្លាមសម្រាប់បងបងនៅតាមខេត្តក៏ទិញបានដែរសេវាផ្ញើ25ខេត្តក្រុងចូលដល់ខ្នាតបន្ទាប់នេះវិញដែរខ្នាត3ហ៊ុនជាងតម្លៃបូករួមទាំងឈ្នួលនិងអង្កាំរួចរាល់180ដុល្លារហើយបើសិនជាបងត្រូវការពីស៊ីវខ្នាត3ហ៊ុនជាងអមជាមួយដុំបាល់កាត់ឆុងមួយបងបងណាចន្លោះអស់1ជីជាងតម្លៃ475ដុល្លារចូលដល់ខ្នាតបន្ទាប់នេះវិញគឺជាខ្នាតដែលលក់ដាច់ប្រចាំហាងតែម្ដងខ្នាតចន្លោះ5ហ៊ុនជាងតម្លៃ265ដុល្លារក្រងជាមួយអង្កាំខ្នាត12លីស្អាតខ្លាំងមែនទែនបងបងណាស័ក្តិសមសម្រាប់បងបងបរោះឬបងបងនារីដែលស្រឡាញ់ពេញចិត្តខ្នាតធំធំខ្នាតនេះក៏ខ្នាត265ដុល្លារដែរបងបងណាជាមួយអង្កាំទឹកឃ្មុំនិងអង្កាំពណ៌ខ្មៅសម្រាប់អង្កាំបងបងណាបងអូនមានជាច្រើនពណ៌ជាច្រើនជម្រើសជូនបងបងតែម្ដងសម្រាប់ខ្នាតដំបងនេះវិញដែរខ្នាតទម្ងន់ 3G ជាងតម្លៃចន្លោះ1380ដុល្លារសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តបែបមមមទម្ងន់ខ្នាត 3G នេះប្រើមួយដឹងមួយជូនបងបងតែម្ដងបងបងអាចជ្រើសរើសអង្កាំខ្នាត10 12លី13 14 15លីតាមទំហំបងបងស្រឡាញ់បានចូលដល់ខ្នាតបន្ទាប់នេះវិញដែរទម្ងន់ខ្នាត 2G ជាងតម្លៃចន្លោះ920ដុល្លារបងបងណាមមល្អជូនបងបងតែម្ដងសម្រាប់ចូលដល់ខ្នាតបន្ទាប់វិញដែរទម្ងន់ខ្នាត 1G ជាងតម្លៃចន្លោះ460ដុល្លារមានជាច្រើនម៉ូតច្រើនជម្រើសជូនបងបងតែម្ដងសម្រាប់នៅលើខ្នងពីរសៀវមានអត្ថន័យផ្សេងគ្នាមានកាក់កាត់ឆុងមានដុំមាសមានថង់លុយមានផ្កានាំសំណាងបងបងអាចជ្រើសរើសតាមអត្ថន័យបងបងស្រឡាញ់បានហើយសម្រាប់ពីស៊ីវដែលមាននៅក្នុងស្តុកស្រាប់បងណាមានខ្នាតចន្លោះ 1G ជាងបើសិនជាបងបងគិតថាខ្នាត 1G ជាងរៀងធំបងបងអាចជ្រើសរើសខ្នាត8ហ៊ុនបានដោយសារខ្នាត8ហ៊ុននេះរៀងទូចមមល្អដែរបងបងអាចអញ្ជើញបានបងបងណាខ្នាត5ហ៊ុននិងខ្នាត3ហ៊ុន2ហ៊ុនជាងបងបងណាជាពិសេសបងបងណាកូនបាល់ដ៏សែនខ្ជូតនេះចូលស្តុកហើយទម្ងន់ខ្នាតតែ1ហ៊ុនជាងតែប៉ុណ្ណោះខ្នាតចន្លោះ70 80ដុល្លារខ្នាតបន្ទាប់ខ្នាត2ហ៊ុនជាងតម្លៃ100 110ដុល្លារនិងខ្នាតបន្ទាប់ទៀត3ហ៊ុនជាងតម្លៃចន្លោះ150 160បច្ចៈជូនមកឲ្យតន់ស្តុកថ្មីមានជាច្រើនម៉ូតច្រើនជម្រើសជូនបងបងតែម្ដងបងបងស្រឡាញ់ពេញចិត្តអញ្ជើញដល់ហាងបានអរគុណបងបងខ្លាំងមែនទែនសម្រាប់ការមានទំនុកចិត្តនិងគាំទ្រពីស៊ីវខាងហាងបងអូនមិនថាបងបងដែលអញ្ជើញដល់ហាងមិនថាបងបងដែលនៅតាមខេត្តរវ៉ាន់គឺចេញរាល់ថ្ងៃសម្រាប់បងបងនៅឯនាយសមុទ្រវិញក៏មិនធម្មតាដែរបងបងណាកំងម្ដង4 5ខ្សែ4 5ខ្សែតែម្ដងហើយសម្រាប់ពីស៊ីវដែលមាននៅក្នុងស្តុកបងបងណាមានចន្លោះ2ហ៊ុនកន្លះដូចជានៅក្នុងវីដេអូនេះជាដើមតម្លៃ135ដុល្លារតែប៉ុណ្ណោះមានជាច្រើនពណ៌ជាច្រើនម៉ូតជាច្រើនជម្រើសជូនបងបងតែម្ដងបងបងស្រឡាញ់កាំខ្នាត8លី10លីក៏បានអញ្ចឹងបងបងណាក្រងតម្រូវតាមដៃបងបងបានភ្លាមភ្លាមដូចជាមួយគូនេះជាដើមអស់ចន្លោះតែ235ដុល្លារតែប៉ុណ្ណោះបងណាហើយមិនអត់ស្អាតទេបងបងណាដាក់ឡើងដៃជាមួយអង្កាំខ្នាត10លីបែបនេះមកគឺស្អាតខ្លាំងមែនតែនសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តបងបងអាចអញ្ជើញបានសម្រាប់ខ្នាត5ហ៊ុននោះបងបងណាធំល្អសម្រាប់បងបងក្រងជាមួយអង្កាំ10លីក៏បាន12លី14លីក៏បាននិយាយទៅអ្នកលក់ក្រងជូនបងបងតម្រូវតាមដៃបងបងបានភ្លាមភ្លាមតែម្ដងបងបងគ្រាន់តែប្រាប់គីឡូក៏បានដែរសម្រាប់បងបងនៅតាមខេត្តបងណាបងបងប្រាប់តែគីឡូមកបងក្រងជូននិងផ្ញើជូនសម្រាប់ខ្នាតនេះវិញដែរខ្នាត1ជីខ្នាត1ជីជាងផ្ញើទៅអាចែខាងកោះកុងសម្រាប់ខ្នាតបន្ទាប់នេះវិញដែរបងបងនៅកូរ៉េអពីស៊ីវ3នេះអស់តែ1ជីជាងតែប៉ុណ្ណោះបងបងណាបងបងស្រឡាញ់ពេញចិត្តខ្នាតហ្នឹងបងបងអាចអញ្ជើញបន្តបានហើយសម្រាប់ខ្នាតនេះខ្នាតនេះវិញដែរខ្នាត 1G ជាងអមជាមួយអង្កាំខ្នាត14លីធំស្អាតសម្រាប់បងបងស្រឡាញ់ខ្នាតធំធំចន្លោះមួយខ្សែ400ជាងហើយសម្រាប់ខ្នាតបន្ទាប់នេះវិញដែរខ្នាត 3G ជាងបងបងណាធំល្អខ្លាំងមែនតើអាចចេះគាត់មានអង្កាំស្រាប់មកយកមកឲ្យអ្នកលក់ក្រងឲ្យអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តបងបងអាចអញ្ជើញបន្តបានតនវ៉ាន់ថ្មីស្អាតស្អាតជូនបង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 មានច្រើនម៉ូតច្រើនជម្រើសបងបងណាបច្ចៈជូនពីស៊ីវមាសគីឡូប្រើរួចលក់បានវិញ។